ក្រៅពួរ6កាលណាអាញាកណ្ដាស្រេចថាស្តុបឬស្នៅជួងបានម្លើឡើងកីឡាករទាំងពីរត្រូវឈប់ជាបន្ទាន់នេះគឺជាបទបញ្ជានៃការប្រកួតបទបញ្ជានៃការប្រកួតបាទ100មិនចាក់ត្រង់ត្រៀមបទពិសោធន៍ត្រៀម90ផ្លាយដងត្រៀមបទបញ្ជាស្ដាប់ឡើង90ដងជាងដែរទេគ្នាទី1ហើយមានប្រកួតបាន91ដងបាទ65ដងឈ្នះ26ដងចាញ់ម្នាក់សមាសម័យតែម្ដងបាទលើគូប្រកួតសន្លប់បាន27ដងសហផលកម្ពុជាដែរបាទប្រកួតចុងក្រោយជាមួយនឹងរឿងសារ៉ាត់ចាញ់រឿងសារ៉ាត់ដាក់ពិន្ទុដែរមិនព្រមមុខ4គេស្វាមគុំគ្រូកូនសិររបស់គ្រូតេងសុកអ្នកប្រដាល់មកពីស្រុកមូរឫស្សីខេត្តបាត់ដំបងតាកម្ពុជាដែរអ្នកប្រដាល់មកពីស្រុកលំដួលខេត្តស្វាយរៀងបាទស្វាយរៀងនេះខាត់ជាប់ព្រំបន្ទល់បាទបាទស្រុកឈ្មោះរំដួលព្រោះមែនទេណាបាទព្រោះបាទរំដួលដោយអភិបាលខណ្ឌរាជធានីភ្នំពេញយ៉ាងច្បាស់ខេត្តបានប្រកាសរំដួលអញ្ចឹងណាចិត្តដល់ប្រឡងទៀតណាបាទចិត្តដល់ប្រគួតប្រជែងទៀតមែនទេបាទបាទប្រគួតប្រជែងយកការរំដួលមែនទេបាទបាទហើយចាំមើលខណ្ឌនៅទាំង12របស់រាជធានីភ្នំពេញខណ្ឌណាខ្លះបានប្រកាសរំដួលបាទបាទគណៈពេលដែលឆ្នាំមុនទៅនេះថាខណ្ឌដូនពេញបានប្រកាសរំដួលមួយដែររបស់លោកគួចចម្រើនអាយុខណ្ឌទាំង11ទេអ្នកណាប្រគល់បច្ច័យយកការរំដួលបានទេបាទថ្ងៃមុនទៅឃើញលោកគួចម្រើនគាត់ហៅឡានដឹកដីបាទតែធ្វើអីអូដឹកដីគាត់ដឹកដីប្រឡាក់ពេញផ្លូវបាទបាទហៅទៅប្រហែលឡានហ្នឹងឲ្យលៀងផ្លូវហើយគាត់ថាណែនាំណែនាំហើយក្រៅធ្វើចឹងទៀតតែម្ដងធ្វើចឹងទៀតអូបាទធ្វើចឹងទៀតអូស៊ីទៅបាទដាក់មុំមុំបាទលេសិតកាត់ទូតែប្រិចហើយសិតតែសិតតែដីអត់ពេញហ្នឹងបាទលៀងគាត់ណាស់ស្អាតមកឆ្លាក់រំខានប្រជាជនបាទបាទហើយកន្លែងរំដីឋានទេសចរផងបាទសំដសាគាត់បាទគាត់ធ្វើបានល្អចាំមើលឃើញប្រហោះ Facebook គាត់ទៅបាលូខ្លួនហើយបាទតែរើសស្រុកឈើចេញពីវត្តលូបាទជា Land Rover របស់គាត់ហ្នឹងបាទបាទគាត់ទៅបាលូគួយរើសស្រុកឈើចេញពីបាទមុខវត្តលូមែនទេបាទមេឃលៀងកំពុងធ្លាក់ផងហ្នឹងហើយញ៉ោចសាបាទជាគំរូមួយដែរបាទបងប្អូនក៏ប្រកែកចោលវាឃើញគេកំពុងរើសហ្នឹងហើយកំចោលចាំពេលបងប្អូនរេបបាក់កញ្ចក់ឡានលេខគប់អុយហេបាទមានតាអូលេសាយបាទសកពតបាទលេបាទក្រោយយកការជារបស់សណ្ដោកង់3ហ្នឹងជីជីបណ្ដាអាថងទាំងបើគាត់គប់មក2ឡានខ្ញុំមានអត់ច្បាក់មរៀលសុំចាញ់ហើយបងប្អូនអាណាសុំការតម្រូវឡើងហ្នឹងធ្វើជាប្រជាពលរដ្ឋគំរូដើម្បីសង្គមជាតិយើងបាទហើយឥឡូវនេះកលែងកង់សវិស្វិតគូទី5ដល់បិជាដាអ្នកបណ្ដាលមកស្រុកនួខាស្វាយរៀងអង្គគៀវដាក់ធ្វើដាក់ធ្វើមួយជើងមួយទៀតអាយ៉ាស្ដាប់ចាយមាសបាត់ពិសោធន៍91បិជាដា156ដងអុយអើយទៅលោកបាសាមីបានមួយដាក់ចូលទៀតស្ដាប់ចាយមាសបិជាដាថយទេអាប់ទៅគង់ទៅគង់ជួយដាច់គ្រៀកទៅនឹងសង្វៀនលោកទេពស៊ីវថាបបាយសិនអោះដៃចាប់ទឹកចាប់ទឹកទី1អ្នកឲ្យទឹកគល់ខៀវនេះគឺកីឡាករថៃប៊ុនហានកំពុងដោះម្ដងប្រាប់ឲ្យវាយមិនវាយមិនបាទទៅខឹមបច្ចនាគល់ក្រហមគឺឆាយមាសតការប្រកួតទៀតគូឯទឹកទី2ឆ្វេងស្ដាប់ឆ្វេងស្ដាប់សុកពីខំបិជ្ជនាខំវិញឆាយមាសធាក់ឆ្វេងគាត់ឆ្វេងបិជ្ជនាអូព្រោះណាគោលខៀវណាខំបិជ្ជនានេះឈ្មោះព្រោះមែនតើឈ្មោះស្មាននឹងតំបន់ទឹកធ្លាក់ទេសចរនៅឯជ្រុំបិជ្ជនាជ្រុំបិជ្ជនាជ្រុំបិជ្ជនានៅខេត្តណាមណ្ឌលគិរីណាតែតាំងទៅឲ្យឆ្លើយមិនចេញចង់ផាំងដែរបាទ DJ លុចសួរមួយមកផាំងកប់ដល់ល្បិចខាត់មណ្ឌលគរីឆ្លើយមិនចេញអីជួយបិជ្ជនាយោជួយដងស្ទឹងស្រែខ្លងអូអត់ដឹងទេបាទអាហ្នឹងនៅណាដឹងអត់អត់ដឹងនៅក្នុងចិត្តខ្ញុំហើយបាត់ចម្រៀងដងស្ទឹងស្រែខ្លងទៅក្នុងចិត្តស្គាល់តែដងស្ទឹងលូវែលដងស្ទឹងលូវែលណាយោណាអាមេរិកគូសាយហើយអញ្ញាកណ្ដាលមើលសិនមកជាអញ្ញាកណ្ដាលលោកអញ្ញាកណ្ដាលកំពុងតែសម្រួលបង្គោលក្រហមត្រូវបង្គោលខៀវវាចំប្រដាប់ការពារអូហាមវាចំប្រដាប់ការពារអូតទៀតកំពេចដាតតស្ដាំពីឆាយមាសតតឆ្វេងស្ដាំឆ្វេងថែមួយទៀតឆាយមាសដើរចូលកំពេចដាតតឆ្វេងអាចកុង
អោបគ្នាជង្គង់ខ្ទាស់ឡើងជង្គង់ស្ដាំជង្គង់ស្ដាំមួយទៀតបង្គោលខៀវអាលោកកញ្ញាកណ្ដាលពេបស៊ីបថាបបែកតទៀតតស្ដាំអេតទៅជុំអត់កម្លាំងមកទេតទៅឆាថាភឹមបិចណាអាជង្គង់បាយសាជាថ្មីអែឆ្វេងចិត្តាស្ដាំឆ្វេងល្អណាស់ពីឆាយមាសឆាយមាសអីយ៉ាឡាជង្គង់ពីក្រោយតទៀតអែឆ្វេងឆ្វេងម្ដាយពីមង្គលខៀវចិត្តាមកស្ដាំអោបគ្នាម្លែងនេះជង្គង់ជង្គង់មួយទៀតអាតោះទៀតបានតែឆ្វេងឆ្វេងម្ដាយឆាយមាសស្ដាំមួយទៀតជង្គង់ឆ្វេងចិន្តាអាទឹកទី2ក៏ចិត្តចប់ដែរអាឆ្វេងថែមស្ដាំជង្គង់ស្ដាំពីឆាយមាសអាមិនឲ្យឆ្វេងស្ដាំឆ្វេងស្ដាំពីមកគាត់ធៀវចប់ទឹកបីឆាយមាសបង្គោលក្រហមខំបិសិចចិន្តាបង្គោលខៀវអរគុណអគូបតាជម្រើសទី1ក្នុងចិត្តកសិករកំភ្លេចកម្មវិធីបង្កើនសេដ្ឋីបង្កើនក្តីសុខរបស់គូបតាការចាប់រមាន់ទឹកប្រាក់515លានរៀលនឹងបន្តបញ្ចប់នៅថ្ងៃទី15ខែធ្នូឆ្នាំ2015ខាងមុខនេះហើយរបស់គូបតាទេពស៊ីវថាបំបីហើយបាយតឆ្វេងរបស់ឆាយមាសគាត់ជិះក្រៅបាក់គូនេះរត់គូមុនណាបាក់គូមុនគូក្រាស់សងវាណែម្ដងតែគូនេះតែចលោគ្រារហូតវៃសាសាស្ដាំដូចគ្រាក្ដាប់ដៃប្រាច់ចលោគេអញ្ចឹងបានការប្រកួតលើកមុន2ដងចាញ់គេហើយក្រហមក៏ចាញ់គេដល់បន្ទុកខៀវក៏ចាញ់គេដល់បន្ទុកដែរបាក់មនចន្ទរាអ្នកបណ្ដាស៊ូស្លាប់ណាបាទហើយរឿងសរត់អ្នកបណ្ដាសុខចិត្តប្រកួតនៅលើសងវាមិនសុខចិត្តស្រត់តែប្រែណាវៃតាឈ្នះឆាយវាដែរបាទមិនសមមិនជីកកាត់ស្ពានច្បារអំពៅយើងនេះបាទឃើញពុទ្ធហុចបាទឥឡូវឈ្មោះមើលសុភុតនេះតែម៉េចហាត់ឡើងស្ពានរត់រត់ឡើងឡើងស្ពានរត់រត់ឡើងបាទអេបាទហាត់ឡើងព្រមល្អបាទអេហាត់ឡើងព្រមជាមួយដូរប្រាអាកាសបាទឡើងស្ពានទៅហុយផងអីផងបាទដកដង្ហើមវាអាចគ្រោះថ្នាក់ដល់ស្រួលមិនចឹងទេបាទរត់ឡើងព្រមបកគោឲ្យត្រឡប់មកវិញអូបាទឡើង30គីឡូដែរបាទលេងលេងសាច់មិនបានទៅនៅតែ3ខែមកវិញវាយឈ្នះអ្នកបណ្ដាលទាំងអស់បាទគាត់ជើងស្ដាំរបស់ពេជ្រដាឆ្វេងពេជ្រដាមួយទៀតចាប់បំបាយហើយហាមឡើងជង្គង់ពីក្រោយអញ្ញាកណ្ដាលឲ្យលេងចូលចឹងទេវាខុសបាត់បញ្ជាតែការប្រកួតចូលរៀបគាត់ឆ្វេងរបស់ពេជ្រដាសំមជើងឆ្វេងពេជ្រដាមួយទៀតចាប់អោបជង្គង់ពីក្រោយអាកាសដាស់ចូលអាយ៉ាក្បាច់ស្អីចេះបិជ្ជតាបែកគ្នាយូរមកវិញចេះវត្តកទេវ៉ាអេណាណៃដែរពីនេះវាយសាសាទេអាស័យសម្រុកខ្លាំងមែនដាស់ចូលបិជ្ជតាជង្គង់ហាមួយសិនមិនដហើយអត់ជឿស្ដាំទុកគ្នាគង់មួយទៀតកាច់កហូរៀបដួលដាចូលបាទដៃមួយយកជើងយកមួយទៀតវិញស្ដាំរបស់ឆាយមាសចាប់ទឹកចាប់ទឹកទី3អតិថិជនការប្រកួតជាបន្តទៀតឆាយមាសអង្គុលក្រហមអង្គុលខៀវកីឡាករខឹមពេជ្រចិន្តាអរគុណដល់គូបតាជម្រើសទី1ក្នុងចិត្តកសិករសប្តាហ៍ក្រោយជើងឯកលេខ1គូបតាវគ្គ4និងបើកទំព័ររបស់ខ្លួនឲ្យមើលសភាជួបជាមួយឡុងសវណ្ណឌឿនអមជាមួយនឹងគូមិត្តភាពអន្តរជាតិចៅផតឿជួបជាមួយនឹងកីឡាករមកពីព្រះរាជាណាចក្រថៃសប្តាហ៍ក្រោយ
ថ្ងៃអាទិត្យវេលាម៉ោង1រសៀលនៅសង្វៀនបឹងស្នោតតឆ្វេងចន្ទាអោឡើងជង្គង់ឡើងទេបើថាមិនឡើងបបែកលោកទេពស៊ីបថាហើយសម្រាប់ជួនដល់ទស្សនិកជននៅតាមនៅម្ដុំស្ទឹងមានជ័យដែរសប្ដាហ៍ក្រោយនៅសង្វៀនស្ទឹងមានជ័យថ្ងៃសុក្រក៏មានការប្រគំមិត្តភាពអន្តរជាតិដែរអាសរនេះចេះស្័យជួបជាមួយកីឡាករថៃហើយថ្ងៃសៅរ៍ក៏មានមិត្តភាពអន្តរជាតិដែរនៅសង្វៀនស្ទឹងមានជ័យទៀតអង្គវិរៈជួបជាមួយកីឡាករថៃអាឡៃលឺដល់3ដល់អង្គវិរៈមានបងប្អូនយើងចង់ឃើញអង្គវិរៈឡើងប្រកួតតាមខ្សែក្រវ៉ាត់ពនវីវ៉ាឯណាបាទខ្ញុំបានក៏អត់ដឹងដែរមកចាំមើលមើលបាទសតើជាកីឡាករថាកឡូធ្ងន់ធ្ងន់ហើយប្របាក់រកគូវាយណាវត្តវិបាហើយនឹងអង្គវិរៈនេះមួយបាទកីឡាករមកពីបរទេសតកីឡាករថាមកពីបារាំងមកពីអឺរ៉ុបអីតែម្ដងបាទមានកឡូបានប៉ិនគ្នាអោបឡើងជង្គង់ពីមង្គលខៀវលោកកញ្ញាកដាបបាយតោះការប្រកួតទៀតបេជ្ជដាដើរចូលទាត់ឆ្វេងអត់ដល់មកចលោកែកស្នាមពីមង្គលខៀវមង្គលក្រមអោមកយ៉ាជង្គង់ស្នាមជង្គង់មួយទៀតជង្គង់ស្នាមពីមង្គលខៀវចិនដាមើលមុខមួយបាទកោសអីយ៉ាបែកបដ ாய் អាខឹមពេជ្ជចិនដាឃើញវាយគ្នាញុលបែកដែរខឹមពេជ្ជចិនដាកែងស្ដាំបាទកែងឆ្វេងរបស់កីឡាករបាទឆៃមាសបាញ់មិញនេះបន្តការប្រកួតតការប្រកួតទៀតណាឈាមសងដល់ឈាមលុយសងដល់លុយអាចង្គង់ស្ដាំណាចូលចន្ទាឆ្វេងបដៃចង្គង់ស្ដាំពីឆៃមាសចង្គង់សងវិញចន្ទាបាយដល់លោកកញ្ញាកដាហើយនៅសំបកូទៀតហើយនៅមកសង្វៀនទៀតនៅបឹងស្នោនេះវេលាម៉ោង4ទី4ចាប់ទឹកកម្មវិធីការគ្រប់គ្រងរបស់គាត់គឺថាយើងមិនអាចវិនិច្ឆ័យបានទេបាទបាទបាទគ្នានេះតែពេលវេលាណាត់ជួបនៅលើសង្វៀនបកូនេះដែលអាចបញ្ចប់ការអស់ចម្ងល់បាទនៃក្នុងការគ្រប់គ្រងរបស់ពួកគេបាទជួបគ្នាកន្លងទៅឡើយស៊ីណាតឈ្នះ2លើកបើកខាំឈ្នះ1លើកបាទហើយចាំមើលប្រាំទឹកនេះអ្នកណាបញ្ចប់រឿងដល់គូអាយរបស់យើងបាទឡៅស៊ីណាឈ្នះលើកដំបូងហើយលើកទី2បឺតខាំប្រកួតខុសលក្ខខណ្ឌបាទតែអញ្ចឹងគេកាត់ដីឲ្យឡៅស៊ីណាហ្នឹងបាទហើយវគ្គទី3នេះក៏ដូចគ្នាបាទហេងដូចគ្នាបាទមកលើកទី4នេះហេងទៀតអត់ឡៅស៊ីណាបឺតខាំបឺតខាំបាទវាមិនអាចសំឡាំងខាងទៅមេរហូតទេមកអញ្ចឹងគេក៏សំឡាំងធ្លាក់មកកូនដែរចាប់បានម្ដងទៀតណាចូលយកជើងមួយសិនមួយជើងទៀតទឹកទី5ដែលហាច់គូឯងរបស់យើងចង្គង់របស់ឆៃមាសមេចដាចាប់ទាចង្គង់ដែរតែឡើងមិនរួចអូឈៀមបានហើយបេចនាបែកឈៀមហើយប្រាជកងបោកដួនមួយទៀតញាកដាសំធីជូតសានកុសលបាទអ្នកប្រដាល់កំបេចនាបែកចិញ្ចើមហើយឈៀមហូរតាមក្តោងបាទនេះក្តោងហូរតាមក្តោងឈ្មោះបន្តការប្រកួតចាំមើលមិនបានសោចឈាមហូរតាមកដោងច្មោះហើយឆ្លងកាត់ច្មោះចូលមកចុងច្មោះហើយធ្លាក់មកបបេមាត់ធ្លាក់មកបបេដែរចំបបេមាត់បាទហើយមុននឹងដល់បបេមាត់ធ្លាក់ចំពីលើបបេមាត់បបោបបេមាត់លើចូលបបោមាត់ក្រោមបាទអាលើគេហៅថាបបេមាត់អាក្រោមគេហៅបបោមាត់បាទចឹងកមកគេសួរយើងអត់ចេះឆ្លើយណាបាទហើយពុកមាត់ក៏មានដែរអាលើគេហៅពុកមាត់អាក្រោមគេហៅពុកចកាណាគេគេពីភាសាយើងតែចេះបាទខ្ញុំចេះតែប្រាទួខ្លួនចេះនិយាយទាំងអស់បាទបាទកម្មការថាក្រុមចមោះស្អីបាទបាទអាហ្នឹងគេហៅថាបបេមាត់បបេមាត់ហើយចុះអាក្រុមប
เบมอดไซเก้บะโบมอดชื่อกิสุทันเลือบะเบมอดมีนไซนะเนี่ยเลือบะเบมอดมีนไซจะมองไปหนึ่งมีนปุกมอดยังไงก็ในคลาสมีปุกมอดพอในคลาสมีปุกมอดก็มีรอยๆได้กับไรยะช่วยมวยเดียดไปจะนับเป่าไงป่าเป่ามันในกลางสนามได้ถามตอนมวยเดียดจบติดแดงอาจจะไม่จับจากที่ปราโมยแล้วแต่พอยังไม่โอ้ยนี่จอมปงทมดำนองฮามสตุลแต่มึงจะปงวันแค่ปงวันสลายมาไพ่ปงไงเนาะบ้ามันซ้อมพอดซ้อมบ้าปงวันสลายเงากระดายกระดายเวลาซ้อมหายไปตอนไปซ้อมหายมันยังเทิมไม่ได้มีนักปูชิลุ่มบอลเต็งยังไงบ้ามาเร็จบ้ามันมาเร็จจะลำบอลเต็งเฮ้ยพลายๆปงปงวันสลายจะมวยนั่งบอลมาเร็จบ้าแต่สิจุดล้อมันมาเต้ว่าบงป่วนในทางกระไรมีรู้อะไรต่างมาทางกระไรมีรู้อะไรต่างรู้ใช่ไหมปองตีวิอัดชงายวิอัดชงายในปงมอนสไลเลตพอลกูนี่สมาร์ทเนี่ย